សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអំពីរបៀបត្រាក់ស្ក្រីននៅក្នុង Adobe After Effects ឥឡូវនេះយើងចាប់ដើមបើកបច្ចេកមួយមកបើកហ្វុតថេកដែលយើងចង់ត្រាក់នឹងមកតាមមកទៀតខ្ញុំបង្កើតជា Number trap is you can come to Mocha Pro. Number is no catra. The mock imperial import file mouth, file him jung track. The motif is okay. I'm jump ram check this in your proven day. The money of cool jumping glider him jung track. តាមមកទៀតគឺខ្ញុំចុចត្រឡើងពលើវាឲ្យវាងាយស្រួលមើលក្នុងការត្រាក់តែមានចុចអត្តាំងមួយនេះដើម្បីរីភ្លេសហ្វុតថេកដែលខ្ញុំចង់ដាក់នៅលើអេក្រង់តើរូបរាងវាប៉ុណ្ណាឥឡូវខ្ញុំរៀបវាជារៀងដើម្បីរីភ្លេសក្រង់ ខ្ញុំចុចនៅទីនេះដើម្បីត្រាក់វាហើយយើងចាប់ដើមត្រាក់អូខេឥឡូវនេះវាចាប់ដើមដើរតាមតំបន់ដែលយើងចង់ត្រាក់ហើយ ត្រាយើងចាប់ដើមអេក្សផតត្រាក់ដាតាហ្នឹងយកទៅផ្សារនៅក្នុងអដបអធើរ្វិចមានពីរបីអបសិនឲ្យរើសយើងអាចយកមួយណាដែលតាមដែលតម្រូវការយើងចង់ប្រើឥឡូវនេះខ្ញុំយកខាងលើនេះតោះមកចុចគូពីទូគ្លីបបតឥឡូវនេះខ្ញុំចូលមកក្នុងកម្មវិធីអដបអធើរ្វិចវិញខ្ញុំបង្កើតស្លីត 1 โอเคต่อมาខ្ញុំផាត់ហើយនេះឃើញទាំងសូលីតដែលយើងដាក់មកហ្នឹងវាត្រាក់នៅតាមមូនីទ័រហើយហើយខ្ញុំ play មើលសិន តោះមកទៀតខ្ញុំជ្រើសរើសហ្វុតថេកដែលខ្ញុំចង់ដាក់ឥឡូវខ្ញុំយកវីដេអូនេះដាក់សាកមើលមួយតោះមកចុចគនត្រូលCC ដើម្បីព្រីថមវាតោះមកទៀតខ្ញុំទាញហ្វុតថេកដែលខ្ញុំចង់ដាក់នេះចូលនៅក្នុងព្រីថម ចុច control rs ដើម្បី ឲ្យ full screen ហើយនេះគឺថាវាដើរហើយ ហើយចង់ដូរ footage មួយទៀត លុបអានេះចោលវិញសិន ដាក់ណាស់ស្រួលមើលតិច ហើយយក footage មួយនេះ bạc với máu tiên châu công phố thì sân là nhóm bằng đi khom đấy ở đó nhóm play mượn ra tiết
thoi con nó phía vì hồi vì mới được xây cho mặt kì sau đó nhưng ta lẹ và lưu như tí nằm ở vì mới sẽ đối ok là lên cho bà đang play bên xa tiết kiên cái lại là vì ở sau cơ camera hay sao cái lại những cơ cái kiên nó lại những lấy sao không ai